នាសម័យសាមកុកនគរតុងអ៊ូធ្លាប់មានទំនាក់ទំនងការទូតនិងពាណិជ្ជកម្មជាមួយនគរភ្នំរបស់ខ្មែរខណៈដែលប្រទេសចិនបុរាណកំពុងកើតមានភាពវឹកវរដោយសារសង្គ្រាមសាមកុកនោះនៅតំបន់អាស៊ីអាគ្នេយ៍ដីគោកឯនេះវិញក៏បានលេចឡើងនៅអាណាចក្រដ៏ធំមួយនោះគឺអាណាចក្រភ្នំរបស់ខ្មែរដែលកំពុងមមាញឹកក្នុងការពង្រីកទឹកដីនិងការធ្វើចំនួនពាណិជ្ជកម្មជាមួយអន្តរជាតិក្នុងនោះនគរភ្នំក៏មានទំនាក់ទំនងជាមួយនគរអ៊ូរបស់សុនឈៀនផងដែរតាមរយៈកំណត់ត្រារបស់ចៅតាខ្វាន់បានបង្ហាញថាជនជាតិខ្មែរនិងជនជាតិចិនគឺធ្លាប់មានទំនាក់ទំនងការទូតនិងសេដ្ឋកិច្ចពាណិជ្ជកម្មយ៉ាងជិតស្និទ្ធជាមួយគ្នាខណៈលោកបណ្ឌិតមីសែលត្រាណេបានអធិប្បាយក្នុងសៀវភៅរបស់លោកថាតាមរបកគំហើញថ្មីនិងផុសតាំងមួយចំនួនដូចជាសិលាចារឹកនិងរឿងព្រេងនិទានផងនោះបានឲ្យយើងដឹងថាជនជាតិចិនមានវត្តមាននៅលើទឹកដីកម្ពុជាតាំងពីមុនគ្រិស្តសករាជមកម្ល៉េះដោយដែលយើងបានដឹងហើយថានាអំឡុងសតវត្សទី3ប្រទេសចិនបុរាណមានការបែកបាក់គ្នាជា3នគររួមមាននគរវីគឺនៅភាគខាងជើងនគរស៊ូហាននៅភាគខាងលិចនិងនគរអ៊ូនៅភាគខាងកើតសម័យសាមកុកសម្រាប់នគរអ៊ូនេះទៀតសោតត្រូវបានប្រវត្តិសាស្ត្រកត់ត្រាថាធ្លាប់មានទំនាក់ទំនងទាំងការទូតនិងជំនួយពាណិជ្ជកម្មជាមួយនគរភ្នំរបស់ខ្មែរខណៈនគរអ៊ូក៏នៅជាប់នឹងសមុទ្រផងដែរអាណាចក្រភ្នំកាលនោះគឺសោយរាជ្យដោយព្រះបាទស្រីមិរៈដែលភាសាចិនហៅថាហ្វានឆានម្យ៉ាងវិញទៀតបើយោងតាមសៀវភៅប្រវត្តិសាស្ត្រខ្មែរដែលរៀបរៀងដោយលោកសាស្ត្រាចារ្យត្រឹងងាក៏បានឲ្យដឹងផងដែរថានៅគ្រិស្តសករាជ243ព្រះបាទស្រីមិរៈបានបញ្ជូនរាជទូតខ្មែរទៅកាន់ប្រទេសចិនខាងត្បូងសំដៅលើរាជាណាចក្រតុងអ៊ូដើម្បីនាំព្រះរាជដង្វាយជាឧបករណ៍ភ្លេងនិងវត្ថុប្រណិតផ្សេងផ្សេងទៅថ្វាយស្ដេចក្រុងចិនចំណែកឯស្ដេចក្រុងចិននៃនគរអ៊ូនេះក៏តែងបញ្ជូនរាជទូតនិងអ្នកជំនួញរបស់ខ្លួនមកធ្វើជំនួញទិញដូរវត្ថុប្រណិតប្រណិតនៅនគរខ្មែរនេះផងដែរពាក់ព័ន្ធនឹងជំនួញអន្តរជាតិរវាងប្រទេសជាមិត្តទាំងពីរនេះសៀវភៅប្រវត្តិសាស្ត្រចិនដែលសរសេរដោយជនជាតិបារាំងយ៉ាក់ហ្សេណេក៏បានបញ្ជាក់ផងដែរថានគរតុងអ៊ូបានបញ្ជូនបេសកជននិងអ្នកជំនួញពីប្រទេសខ្លួនមកកាន់នគរភ្នំលើកដំបូងនៅគ្រិស្តសករាជ228លុះដល់គ្រិស្តសករាជ245 250បេសកទូតចិនចំនួន2រូបគឺលោកខាងថៃនិងលោកជូយីងព្រមទាំងពួកអភិជននគរអ៊ូមួយចំនួនបានមកធ្វើទស្សនកិច្ចរាជធានីវៀតស្យបុរៈដែលជារាជធានីធំរបស់អាណាចក្រភ្នំកំណត់ត្រារបស់បេសកទូតចិនទាំងពីររូបនេះបានផ្ដល់ព័ត៌មានយ៉ាងច្រើនសម្រាប់ការស្រាវជ្រាវប្រវត្តិសាស្ត្រខ្មែរសូមជម្រាបថាតាំងពីសម័យអាណាចក្រភ្នំមកប្រទេសកម្ពុជាធ្លាប់មានកំពង់ផែអន្តរជាតិធំមួយនោះគឺកំពង់ផែអូរកែវដែលបច្ចុប្បន្នស្ថិតនៅដែនដីកម្ពុជាក្រោមតាមរយៈឯកសារនេះអ្នកស្រាវជ្រាវផ្នែកប្រវត្តិសាស្ត្រជាតិអន្តរជាតិមានមតិស្របគ្នាថានគរភ្នំនិងនគរអ៊ូគឺពិតជាធ្លាប់មានចំណងការទូតនិងជំនួយពាណិជ្ជកម្មយ៉ាងជិតស្និទ្ធជាមួយគ្នាពិតប្រាកដមែនន ៅសម័យអាណានិគមតើបារាំងដណ្ដើមឡាវពីសៀមបានដោយរបៀបណាក្រោយពេលអាណាចក្រឡានឆាងបែកខ្វែងជា3នគរទឹកដីលាវទាំងមូលបានធ្លាក់ទៅក្រោមការត្រួតត្រារបស់សៀមអស់រយៈពេល115ឆ្នាំគឺចាប់ពីគ្រិស្តសករាជ1778 1893ប៉ុន្តែចាប់ពីចុងសតវត្សទី13រហូតដល់ពាក់កណ្ដាលសតវត្សទី20ប្រទេសលាវដដាននេះក៏បានក្លាយជាដែនដីអាណានិគមរបស់ចក្រពត្តិបារាំងវិញជុំវិញព្រឹត្តិការណ៍នេះយើងខ្ញុំសូមលើកត្រឹមតែរយៈពេលដែលលាវធ្លាក់ក្រោមការត្រួតត្រារបស់សៀមរហូតដល់ក្លាយជាដែនដីអាណានិគមរបស់បារាំងប៉ុណ្ណោះដែលមានសេចក្តីដូចតទៅនៅគ្រិស្តសករាជ1778ព្រះចៅតាក់ស៊ីន1734ដល់1782នៃក្រុងធុនណូបូរីរបស់សៀម
បានលើកទ័ពមកវាដណ្ដើមយកប្រទេសលាវទាំងមូលដែលកំពុងបែកបាក់ជា3នគរគឺនគរលួងព្រះបាងនៅភាគខាងជើងនគរវៀងចន្ទនៅភាគកណ្ដាលនិងនគរចម្ប៉ាស័កនៅភាគខាងត្បូងនៅពេលវាយកលាវបានសម្រេចហើយនោះព្រះចៅតាក់ស៊ីនបានដាក់នគរនេះជានគរចំណោះនិងតម្រូវឲ្យបញ្ជូនគ្រឿងបណ្ណាការសួយសាអាកមកឲ្យសៀមជាប្រចាំឆ្នាំប្រទេសសៀមនៅចុងរជ្ជកាលព្រះចៅតាក់ស៊ីនក៏បានបដូររាជធានីពីក្រុងធនបុរីទៅក្រុងរតនកោសិតវិញដែលជាក្រុងទេពមហានគរឬក្រុងបាងកកបច្ចុប្បន្នរហូតដល់រជ្ជកាលព្រះចៅសៀមណាងក្លៅចៅយូហួររាមាទី3 1788-1851 នគរលាវដែលដឹកនាំដោយព្រះចៅអនុវង្ស1767-1828បានព្យាយាមឬបំរាស់ចេញពីអំណាចត្រួតត្រារបស់សៀមប៉ុន្តែជាអកុសលចលនារំដោះជាតិនេះបែរជាទទួលបរាជ័យទៅវិញហើយព្រះចៅក្រុងរតនកោសិនក៏បានលើកទ័ពទៅកំទេចក្រុងវៀងចន្ទរបស់លាវឲ្យរៀបដូចកន្ទែលហើយបានចាប់ព្រះអង្គអនុវង្សយកមកឃុំនៅក្រុងរតនកោសិនខណៈដែលនគរសៀមកំពុងត្រួតត្រាប្រទេសលាវដដែលនេះក្រុងវៀងចន្ទក៏ស្រាប់តែរងនឹងការលុកលុយពីសំណាក់កងទ័ពមហាឆេងរបស់ចិនរហូតទទួលបានជ័យជំនះនិងគ្រប់គ្រងប្រទេសលាវជំនួសសៀមបានមួយរយៈប្រទេសសៀមកាលនោះសោយរាជ្យដោយព្រះចៅមហាចុលាលង្ការាមាទី5 1858-1910ដោយឃើញមហាឆេងហ៊ានលូកថ្លើមដណ្ដើមប្រទេសលាវពីខ្លួនយ៉ាងដូច្នេះព្រះអង្គក៏បានបញ្ជាឲ្យមេទ័ពមឿនប្រាចសិល្បៈខំលើកទ័ពទៅបោះជំរំនៅភាគខាងជើងនគរលាវនិងឡើងទៅកំចាត់កងទ័ពមហាឆេងពីរាជធានីក្រុងវៀងចន្ទនិងពួកដែលរត់ទៅខេត្តសៀងខ្វាងឲ្យបរាជ័យយ៉ាងដំណំក្រោយព្រឹត្តិការណ៍នេះនគរសៀមក៏បានគ្រប់គ្រងនគរលាវបន្តរហូតដល់គ្រិស្តសករាជ1893ទើបអំណាចចក្រភពមួយនេះប្រឈមនឹងវិបត្តិថ្មីមួយទៀតនោះគឺការប៉ះទង្គិចជាមួយអាណានិគមបារាំងនៅឥណ្ឌូចិននៅគ្រិស្តសករាជ1858ពួកអាណានិគមបារាំងបានចាប់ផ្ដើមចាប់អារម្មណ៍និងគិតចង់ពង្រីកអំណាចចូលមកកាន់ដែនដីទន្លេមេគង្គដោយបានបញ្ជូនលោកអង់រីមូហូតអ្នករកឃើញប្រាសាទអង្គរឡើងវិញនោះឲ្យធ្វើដំណើរតាមដងទន្លេមេគង្គដើម្បីរកវិធីចូលមកធ្វើជំនួញជាមួយប្រទេសចិនខាងត្បូងក្នុងគោលបំណងប្រជែងជាមួយអាណានិគមអង់គ្លេសដែលត្រួតត្រាភូមិនីពេលជាមួយគ្នានោះមុននឹងចូលកាន់កាប់ប្រទេសលាវចក្រពត្តិបារាំងបានត្រួតត្រាដែនដីកម្ពុជាក្រោមនិងប្រទេសកម្ពុជាទាំងមូលនៅគ្រិស្តសករាជ1863ហើយបានត្រួតត្រាលើប្រទេសវៀតណាមទាំងមូលនៅគ្រិស្តសករាជ1883ចំពោះប្រទេសលាវมันអាចគេចចេញពីចង្គមអាណានិគមធំធំទាំងនេះបានឡើយព្រោះបើគេចទៅទិសខាងលិចនឹងជួបសៀមបើគេចទៅទិសខាងកើតឬខាងត្បូងនឹងជួបបារាំងដែលកំពុងត្រួតត្រាកម្ពុជានិងវៀតណាមហើយបើគេចទៅខាងជើងអាចនឹងជួបអង់គ្លេសដែលកំពុងត្រួតត្រាភូមានិងផ្នែកខ្លះនៃមហាឆេងប៉ុន្តែនៅចុងបញ្ចប់ប្រទេសលាវក៏បានធ្លាក់ទៅក្រោមការត្រួតត្រារបស់បារាំងនយោបាយយោធាដ៏សំខាន់មួយដែលបារាំងដណ្ដើមលាវពីកណ្ដាប់ដៃសៀមបានគឺដោយសារនាសម័យនោះបារាំងបានដាក់ស្ថានអគ្គកុងស៊ុលរបស់ខ្លួនប្រចាំនៅរាជធានីក្រុងបាងកកដែលមានលោកហ្សង់ម៉ារីអូស្កូតបាវីជាអគ្គកុងស៊ុលនៅពេលទទួលបានព័ត៌មានពីលោកអង់រីមូហូតអំពីដែនដីប្រទេសលាវរួចហើយបារាំងបានបញ្ជាឲ្យអគ្គកុងស៊ុលបាវីដែលប្រចាំការនៅបាងកកនោះចាប់ផ្ដើមធ្វើការលោកបាវីបានបញ្ជាឲ្យកងទ័ពជើងទឹកបារាំងបិទផ្លូវនាវាចរនៅឈូងសមុទ្រសៀមទាំងអស់ដើម្បីមិនឲ្យមានសកម្មភាពពាណិជ្ជកម្មនិងយោធាជើងទឹកឡើយបារាំងធ្វើយ៉ាងដូច្នេះគឺក្នុងគោលបំណងបង្ខំឲ្យព្រះរាជវាំងក្រុងបាងកកប្រគល់ប្រទេសលាវឲ្យខ្លួនដាក់អាណានិគមវិញខណៈនោះសៀមបានរត់ទៅសុំជំនួយពីចក្រភពអង់គ្លេសដែរដែលកំពុងតែដាក់អាណានិគមទៅលើប្រទេសភូមាប៉ុន្តែលទ្ធផលមិនបានដូចចិត្តនោះឡើយទើបនៅគ្រិស្តសករាជ1893ព្រះចៅមហាចុលាលង្ការព្រមចុះសន្ធិសញ្ញាប្រគល់ប្រទេសលាវដែលនៅខាងឆ្វេងទន្លេមេគង្គឲ្យបារាំងគ្រប់គ្រងវិញ។